ានេះអាយុកាលវាទៅតែប្រមាណនេះទេទៅតែវាតិចដែរណាគៀនគៀនតាមផងក្រោយវាយល់ចូល10ឆ្នាំជាង16ឆ្នាំទេដោះបានដោះចែកបន្តិចមក